Yeah ខ្ញុំបានពន្លឺមកពីក្រុមក្មេងខ្មែរសិល្បៈនិងសង្គមសមត្ថភាពនិងការវិនិច្ឆ័យហើយខ្ញុំនឹងនិយាយអ្វីដែលខ្ញុំចង់និយាយមិនខ្វល់ថាអ្នកគិតយ៉ាងម៉េចចំពោះខ្ញុំនោះទេព្រោះថាជីវិតនេះយើងរស់បានតែម្ដងតែប៉ុណ្ណោះហាហាទើបតែក្រោកពីដេកឬតែ distract វិញមកផ្ទះកំទៀងត្រជាយកទៅស្ដាប់អ្នកណាចង់បាញ់អ្នកណាឈ្នះខ្មែរមួយជីវិតចេញមួយបាត់ហើយយករឿងពិតមករលះអ្នកមានខ្លួនស្ដាប់ហើយស្ទះសួតចង់វិចបងវិចចេញពីផ្ទះសិល្បៈ hip hop មិនមែនថ្មីថ្មីទើបតែមានលឺល្បីមិនខុសពីពាក្យលេងកាបយ៉ាងលេងកំណាត់តែពីពាក្យសំដីស្ដាប់យកប្រយោជន៍បណ្ដោះគំនិតក្លាហានកុំភ្លើមិនដឹងអីស្ដាប់មានវិភាគសិល្បៈលេងពាក្យបកស្រាយឲ្យត្រូវអត្ថន័យ The fake shit នៅតែ fake កែច្នៃរឿងពិតមកប្រដាជាងអាចវិភាគលើពាក្យសំដីរំផត់គំនិតនឹងចារើអ្នកខ្លាំងពិតមិនដាក់ខ្លួនមិនមានអំណួតមិនកេងនិយាយពីពិតគ្រប់ពាក្យសំដីខំលើកផោះតាំងមកសំអាងជំងឺតន្ត្រីនៅកម្ពុជាកំពុងតែចិត្តជាសះស្បើយចម្រៀងចម្លងអស់អធិពលបងប្អូនលែងចង់ស្ដាប់ទៅហើយនៅឡើយបាយស្វយជាអធិពលស្រវឹងចូលចិត្តប្រាហឹង្សាបងពួកគូក្បាលវងវែងសាលារាប់អានតែពួកមិនបានការចម្លងតែភ្លេងមិនអស់ចិត្តគប់ពីប្រលមកបោកតែអាត្មានិយមលប់លន់ប្រយោជន៍ធ្វើទាំងមិនចេះខ្មាស់គេឃើញតែលទ្ធផលដល់សពថ្ងៃនេះអ្នកណាក៏ខឹងអ្នកណាក៏ជេរដោយសារតែលុយពួកនេះខ្សឹបគ្នាថាវាបោកបានតែខ្មែរគ្នាឯងហើយខំសំដែងអង្វរលន់តួឲ្យគេអាណិតបង្ហាញពីទុនខ្សោយឲ្យអ្នកគ្រប់ត្របាក់ទឹកចិត្តគេជប់អើពើគេដើរចេញទន្ទិញបន្ទោពីជីវិតអានេះមិនពាក់ព័ន្ធគ្នាទេនឹងគេអាណិតនឹងគំនិត Think you ain't dissing but it's discrimination from your thought I get that you would or some run or you will never go hard ចង់តែរស់ស្រួលខ្លួនឯងឲ្យតែមានកន្លែងចតលើកទួយតន្ត្រីមិនរួចទេមេត្តាជប់ទៅនំតែហត់នេះគឺជាការពិតដែលអ្នកទាំងអស់គ្នាត្រូវចងចាំហើយឆ្នាំនេះគឺជាឆ្នាំទី2លោកគាត់ជាការចាប់ផ្ដើមមុនក្រុមឲ្យធ្លាក់ពីធរណីតន្ត្រីជាផ្នែកគំនិតជាអតិពលដល់ការរស់នៅអ្នកគាំទ្រទទួលបានដោយគេរៀនសូត្រអំពីសិស្សភៅអ្នកសុំមិនចង់នៅមិនក៏ឯងចេញបង្ករឿងចង់ឲ្យគេសរសើរថាក្រុមពួកឯងវាចិត្តសឿងស្ដាយដល់ដែរបកក៏ចំលោះមិនចេញចម្រៀងឯលើកឯងបានដូចចិត្តឲ្យត្រូវមួយកំភ្លៀងមិនចេះរៀនហ៊ានប្រឡូកនៅក្នុងសង្គមណានាក៏គេដឹងដែរថាឯងជាជនអាត្មានិយមអ្នកដែលនៅជិតខ្លួនខ្លាចជាសត្រូវគប់ទឺទីគឺជាបីសាច់នៅក្នុងចិត្តរាយ you know me ខ្ញុំនៅតែជាខ្ញុំហើយខ្ញុំនៅតែនិយាយអ្នកណាចូលចិត្តតែខ្លួនអ្នកណាចូលចិត្តលេខពាក្យសំដីហើយខ្ញុំនៅតែមិនភ័យព្រោះនេះគឺជាបំណិនជីវិតបាយខ្លាំងកុំកលៃចូលមកនិយាយពាក្យពិតអញប្រាប់អញឲ្យហើយកុំឲ្យចម្រៀងស្លាប់មុនមកចាស់រៀនសូត្រពីវប្បធម៌មុននឹងយើងវាមកប្រើប្រាស់អញក៏ដឹងមិនច្បាស់ប៉ុន្តែអញរៀនពីសិល្បៈសម័យវ័យតាមសំឡេងបន្ទាប់ពីថ្មចំឡាក់គេវាយអតិពលអាបៃស្លុយនៅក្នុងស្រុកមិនបានលើកឈ្មោះអ្នកណាទេឯងក៏មានខ្លួនឯងចេញមុខធ្វើជាស្ដាច់ក្រាញ់លើអាពួកបៃស្លុយចាំមើលឯងដឹងអាណាអ្នកលេងឲ្យឯងដឹងខ្លួនអាសំអុយតាមានអ្នកណាកាប7993ព្រោះតែនេះគឺជាចំនួនដែលខ្ញុំបង្កើតថ្មីធូអាឡូប៊ុំនៅក្នុងអំឡុងពេល3ឆ្នាំខ្មែរចំនួនក្រោយអ្នកទាំងអស់ត្រូវចងចាំខ្ញុំជាក្មេងអ្នកឡាយហើយខ្ញុំជាក្មេងអ្នកលេងជីវិតរសារដំដែលរស់នៅជាមួយបទភ្លេង And maybe I was born in the wrong generation សត្វតាពួកអាឡប់សត្វតាពួកអាប៉ិនចាស់ចាស់ក៏ប្រាប់ខ្ញុំថានេះគឺជានយោបាយបើសិនវាចូលមកអាចត្រូវវាយវាឲ្យបែកខ្ចាយនេះគឺជាជំរឿនសម្រាប់តែអ្នកផ្លាស់ប្ដូរចេញមកតស៊ូកុំឲ្យពួកវាចេះតែប្រុសនៅកម្ពុជាទើបការជំរឿនដែលលៀងខួររបស់គេព្រោះតែចំឡងចិនមកភ័យឆាំងគ្មានបានអីមកវិញទេពីមួយចំនួនទៅមួយចំនួនត្រូវគេមើងងាយរហូតហើយអត់តម្លៃនៅក្នុងជីវិតផលិតកម្មធ្លាក់កោស្លាប់អាការៈរបស់ខ្ញុំគឺជាអាវុធមុខពីរតែខ្ញុំសប្បាយនឹងមកជាខ្លួនមុនពេលបងលាពីនារីបើខ្ញុំខលខត់ទៅចំមិនមានអ្នកណាប្រណីតែសង្ឃឹមយើងនឹងរីកចម្រើនដោយប្រទេសគេដតីមិនអាចសន្យាថារឿងនេះចំនៅពេលណាឬតែមិននឹងខ្លួនថាត្រូវតស៊ូដល់វគ្គណាប៉ុន្តែខ្ញុំនឹងច្បាស់ថាបើគ្មានខុសក៏គ្មានត្រូវអញ្ចឹងនៅពេលនេះខ្ញុំសម្រេចចិត្តណែនាំផ្លូវ